ទៅងប់ណាងប់ងប់ដល់សាស្រីអើបងងប់ណាមិនជួបបងអញទេ I am the one the way your son don't need a gun to get respect up on the street ពីងបងអូនធ្វើស្រែខំមួយឆ្នាំធ្វើមួយឆ្នាំបើយកប្តីខុសដូចខ្ញុំអញ្ចឹងខុសរហូតបងនេះខំណាស់ងប់តែមានគេជួយរកស៊ីចំឃើញទេថាមកឲ្យកូនច្រើនកូនច្រើនអញ្ចឹងហ bài si ti ra mà mày chơi ơi đam mai không si hai con anh mình đam con này ba này si mày mai lại thơ rồi mai lại tôi cặp cho ca kê nó con mà ai đi ở đam mai anh không si đi khôn khôn to rồi nửa miên bài mà khóc nó chân nàng à tao ងប់លេងងប់លេងប្រុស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 ជួយលឹងមុខមុខមុខឈាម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 ហេទៅគូម៉ាក់បងអូនស្អាតណាស់តាមញ៉ាយមកតោះហេអូនឯនំគ្នាតាណាចំណាយផងណាអូនណាគ្រាន់មានវាសនាក្រៃវ៉ៃម្លែទេជាស្រីតែមួយហូហៀដោយមុនស្នេហ៍ណាក៏ឯងអត់លោកណែដល់ជួយមនុស្សក្នុងមនុស្សទាំងផងបងសុំបេះដូងមួយចំណាយគ្រាន់បានរុំលែកទីស្នេហ៍ជួយដោយដុំពេញឆ្នៃWhat?
ចែកឲ្យបងគេញញឹមធ្វើមិនដេចមានកម្មឲ្យលងចិត្តលឺអូចុះស្ដីដណ្ដឹងអូនឯងអូនឯងគិតមិនដែរបងអីបងស្នេហាដូចម្ចាស់បានចឹងហើយអូនណាស្នេហាយើងគ្រាដំបូងវាតែប៉ុណ្្នឹងឯងអូនបងគេអៀនអត់អូនអូនណាចាំមកផងអូនអាយថាម៉េចអើយអាយចប់បាញ់មកឯងស្កាស្អីអាបានឡាក់ឡាក់អូយវាធានាដល់អាញ៉ែមួយនេះអាញ៉ែម៉ែខ្លាចឹងអាចុះឯងវិញជើងឯងទៅកើតអីតិចឯងឯងឈានគូលទៅចង់ពីបេឡប់ណៃតាញ់វិញធ្លាក់លើភ្លឺវាច្រានចឹងឡើងឡើងមើលស្រមោចឯងចេះទៀតអូអើចាត់តិចឯងឆៃណៃខំទៅបានហើយទីលាក់ពីលើដើមឈើមកហើយជំមុជទឹកជន់កោអ៊ូក្នុងទឹកអញងើយងាប់ស្នេហាយើងអញតែបានសម្រេចអើដូចតែគ្នាហ្នឹងចឹងអេអញកំពុងតែឈឺចង្កេះផងអានេះម៉ែខ្ញុំផ្ញើកូនខ្ញុំពីរនាក់អស់ឲ្យបាយអីស៊ីខ្ញុំចេញធ្វើការពីអ្នកគុំខ្ញុំងាយស្ងាត់ខ្ញុំមកវិញម៉ែខ្ញុំទឹកស្រួលហើយអ្នកកូនខ្ញុំលងទឹកដងជ្រៅជ្រៅម៉ែអីកូនម៉ែខ្ញុំផ្ញើមីអូនមួយខោកូនណាខ្ញុំឲ្យយកដាក់ខាងម៉ែម៉ែមានកម្លាំងណាមើលកូនឲ្យចំណាយម៉ែឯងស្រឡាញ់កូនអត់ស្មើគ្នាទេកូនបងម៉ែចេះមើលការកូនខ្ញុំម៉ែឯងមើលមិនកើតទេអីមិនគាត់ផ្ញើមកល្ងាចហ្នឹងអត់បានមែនបងប្រាប់មិនអាយអូនអាយអត់ជឿទេថាកុំឲ្យយកមកឲ្យម៉ែអូនអញមើលម៉ែអូនអញច្រឹងអញ្ចឹងម៉ែអត់មានតែកូនទៅកវ៉ៃទេម៉ៃនឹងគួយសកកមកដល់ថ្ងៃខ្ញុំហត់ទៅណាយកគុណខ្ញុំមករស់រៀងទីរកWait.
កកំតែយើងវិញមកស្អែកចាំមកលេងមើលបងហើយទៀតមកស្អែកចាំមកលេងនៅមួយយាយទៀតមកកុំមកទៅយើងវិញញ៉ៃបងប្អូនធ្វើស្រែមួយឆ្នាំវាធ្វើមួយឆ្នាំខុសមួយឆ្នាំវាត្រូវខុសមួយឆ្នាំតែគាត់លឹតលឹតតើធ្វើដួងអឺខាងងប់ងប់មែនណាតា1 2 3អីមិនបសោយើអើយអាគ្នាមើលនេះងប់ហើយតាកុំសោយតតតតតតងាប់គ្នាមកមកមក1 2 3សួរមកឯងមិនអីមិនអីឯងមិនអីអឺឃើញថាងាប់ងាប់មែនហេហើយបងអានិយាយអាឆ្លក់ហ្នឹងងាប់ឯនេះអាឆ្លក់អឺយកថាលើកឡើងមកមិនអីមិនអីមិនអីអូយជ្រក់មែនណាលឿនអូនកំសាយអូន2 3អញមិនអីអញអញមិនអីអញហើយមិនបាត់សោចអើយលំស្នេហ៍ដល់ចិត្តមិនរួមក្នុងមនុស្សទាំងវងវងសូមដែលដងមួយចំណែនក្រុមបាន2 3អូនចេញទៀតអៀនអើយសុំបេដូងមួយចំណែកផងណាអូនណាគាត់មានវាសនាក្រៃវៃនេះទេជាស្រីតែមួយហូហៀដាយមុនស្នេហ៍អ្នកណាក៏តែងតែអត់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 ក្នុងលោកទាំងវងសូមសូមទៅដងមួយចំណែនគន់បានរុំលេគន់ស្នេហ៍ជ្រើសជាតិអូដូចដងពេញឆៃគ្មានដំឡៃទីតោ